មនុស្សទៅដើរទៅខុសថាខុសមនុស្សនេះក៏ខុសឆ្លអញវាវាអស់អស់ហា អើលេងទៅ អី នឹងឲ្យកូនលេង លេងចោលហ្មង តែដៃលេងក្បាលគាត់ចោល អីអត់ទេ បលូតមិនដៃមក បលូតមេដៃមិញខ្ញុំបលូតឡើងកើតហើយវាប្រលឹបចូលវិញហើយពុកកាប្តីខ្ញុំមកល្អណាស់គ្មានអ្នកណាគេល្អដូចប្តីខ្ញុំទេពុកឯងជឿខ្ញុំទៅណាពុកឯងមើលណារូបរាងក៏សមសង្ហាណាមុខក៏ស្អាតហើយពោច្បាស់ខ្ញុំទ្រាំឡើងបាន ទៅទៅទៅ ឥឡូវកុំនិយាយច្រើនខ្ញុំអូដៃប្តីខ្ញុំមកមក កុំនិយាយអូដៃទៅអូកយមកអូក្បាលមកលេងកវត្តចោលឲ្យមិនមែនលេងធម្មតាទេអូលេងកវត្តចោល ដល់ថ្នាក់ហ្នឹងតា តាំងពីថ្ងៃចូលសួរអញគាត់ឃើញអានេះកាឡាឃើញកំណាត់មានកំណាត់មែនអត់នេះ នៅដល់គ្នាអត់គ្នាអត់ណាមិនច្បាច់ឲ្យ អេអញឲ្យអញសិលយល់យល់តែឯងខ្ញុំវារាប់អានគ្នាពីក្មេង តែឯងគូមុខលុយម្លេះ អីអាណាលុយ បងស្រួល វល់វល់យកមាសមកវល់គ្នាហីអាម៉េចយកលុយមកវល់គ្នាហី តែអាណាកូនកាឲ្យមើលរយមើលតែលុយមើលតែលុយលុយលុយ តែឯងបើកូនខ្ញុំមិនមានកូនមិនស្អាតកូនមិនមកយកដែរ ស្អាតតែមុខចរិតមិនបាន អានោះអាបាននោះអាដេកស៊ីនេះអាធ្វើការស៊ីប្រាក់ខែប្រហែលអានោះប្រាក់ខែប្រហែលកូនខ្ញុំនេះបើសិនជាប្រឡែង ឯកូនតែឯងមានប្រាក់ខែដែរ កុំយកយល់អារឿងស្គាល់គ្នាអុកញ៉ាឧត្តមមន្ត្រីតកែពេជ្រតកែដំបងតកែការ៉ាសាមួយថ្ងៃមួយថ្ងៃ4 10 20បក តែឡើយមិនទៅទៅអត់លេងលេង បងតាំងពីនេះបើកូនឆ្លោះគ្នាបងឯងឆ្លោះគ្នាទៀតវាកុំកើតទេណា វាចាំបាច់ត្រូវតែឆ្លោះហ่ะ បាទអាតានេះវា អេដំណោះស្រាយវានៅត្រង់ហ្នឹងត្រង់ថាអាកូនកំណត់បង្កើតឲ្យអាឪហ្នឹងវាអត់មានជួយចុងផ្ដើមផ្ដល់កំណត់យោបល់ឲ្យកូនមានកំណត់វាអត់ណា ងាត់ហើយនៅដេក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 ងាត់នៅហ្នឹងឯងមួយថ្ងៃមួយថ្ងៃកុំគិតរកស៊ីអីអសោះណានេះខ្ញុំប្រាប់ឲ្យហើយថ្ងៃហ្នឹងខ្ញុំហៅខ្ញុំហៅឲ្យម៉ែខ្ញុំណាមកមកមកឲ្យលេងឯងឯងលឺដែរខ្ញុំឲ្យម៉ែឲ្យខ្ញុំមកលេងឯងឯងមានតាំងពីមេធំមេឃុំអីណាណៃណៃមកទាំងអស់ខ្ញុំប្រាប់ឲ្យហើយខ្ញុំមិនយកទេងាត់ហើយអាប្តីចោលមកសៀតលោកហើយលោកមួយថ្ងៃមួយថ្ងៃឯងដេកដេកដូចគេងាត់ចឹងហាអូយអញឲ្យ ដេកវា អញមិនដែលឃើញទេអូយអញមិនដែលឃើញទេលោកហើយលោកឲ្យថោកទៀបណាស់ហើយមើលកាយលោកក៏គំនិតអីអន់ជាងសត្វទៀតអូយលោកហើយលោកអញមិនដឹងថារាល់ថ្ងៃនេះរស់នៅជាមួយសត្វអីក៏មនុស្សហ្នឹងនេះដេកនឹងស្រាតទៅនឹងអីទៅនឹងនេះ មនុស្សទៅដើរទៅខុសថាខុសមនុស្សនេះក៏ខុសឆ្លអញវាវាអស់អស់ហាសាមកមនុស្សធ្វើអីខុស អីលុយច្រើនមែនវិញអីលុយច្រើនម្ល៉េះអុយអុយ300 អូ 100 1000 មិនដាក់ចូលចូលនេះគេនេះវិញបើខោគេវិញ អាអាអញដេកតាំងម៉ោងប៉ុន្មានមក នេះមកមកមកស្អីគេដាក់ដាក់លុយណាណាខោណាខោ ឥឡូវឥឡូវឥឡូវអញអញអញដេកឆ្អែតនៅអញដេកឆ្អែតនៅ នឹងត្រូវដេកឆ្អែត ឥឡូវអញដេកទៀតចង់អញដេកទៀត មិនមិនអី ខ្ញុំទៅទៅធ្វើបបរពងមាន់ខ្មៅឲ្យហូប អីនិយាយថាណាណា ទៅធ្វើសុំមាន់ខ្មៅឲ្យហូបហូប មិនថាស្អីលេងគ្នាលេងគ្នាអី អត់ទេមានណាក៏មិនមែនទេមិនមែនទេដេកដេកតទៀតទៅអញដេកតទៀតឯងក៏អញហូបបាយហូបបាយហូបអឺបាយអីគេមាន់ហៃណាំហ៎ បាយបាយបាយស៊ីបាយស៊ីបាយ អាហ្នឹងឯងអញចង់ហូបអី ស្អីស៊ីទេ មកឥឡូវទៅហូបបាយមកខ្ញុំជូនទៅ ត និយាយឯងណាក៏ឲ្យថ្ងៃក្រោយ ទៅលេងគ្នាអី អត់ទេមានលេងគ្នាណាណាថាលេងគ្នាឈួតចឹងតា មកមកឥឡូវខ្ញុំផ្ដិតមានលេងតាំងក្បាត់ចោលដល់ ទៅលេងទៅ អី នឹងឲ្យកូនលេង លេងចោលហ្មង មកដិតឲ្យ អត់ទេយកបំផ្លាញកូនខ្ញុំប៉ុណ្ណេះដែរខ្ញុំរកបានទៀត មានតាំង នេះ ពី ដិតម្ដងណា អែមផ្លែឈើអី មកមកកូនមក ផ្ដិតមេដៃលេងគ្នាណា មកមកកូនឯងពលូតមេដៃមកដៃដៃលេងក្បាលគាត់ចោល អត់ទេ ពលូតមេដៃមក បលូតមេដៃមិញខ្ញុំបលូតឡើងកើតហើយវាប្រលឹបចូលវិញហើយពុកកាប្តីខ្ញុំមកល្អណាស់គ្មានអ្នកណាគេល្អដូចប្តីខ្ញុំទេពុកឯងជឿខ្ញុំទៅណាពុកឯងមើលណារូបរាងក៏សមសង្ហាណាមុខក៏ស្រស់ថ្លាស្រស់បោះនិយាយទៅអត់ខ្ញុំទៅណាចោលឪ ងាប់ឪបាត់ហើយ មិនបានងាប់ឪមានតន់អី ខាំ ទេ គ្នាតាំងពីថ្ងៃមកតស្មាននេះ អូអាហ្នឹងគ្រាន់តែជារឿងយល់ច្រឡំមកមិនទូ ឥឡូវមិនខ្ញុំអត់យល់មិនឪឪឪក្មេងគាត់មិនឪតើគាត់លេងគ្នាមិនឲ្យគាត់លេងទៅ ទៅហើយទៅ មិនបាច់នេះទេអរគុណនេះអំ ទៅ ទៅមេភូមិធ្វើការអត់ដឹងខ្យល់អីចឹងមកមកចុះ អូយគាត់អញ្ជើញទៅទៅឪ និយាយគ្នាទៅខ្ញុំមិនដឹងទេទៅហើយ ខ្ញុំខ្ញុំអត់លេងគ្នាទេខ្ញុំលេង បាយទៅឯង ដិតមានដៃដិតពីណាអត់ក្តាស់ មិនអត់ចុះឪណាចង់ឲ្យកូនលេងគ្នាតែកូនឯងតើមិញមកថាយកលេងបានហើយយកលេងបានទៅលេងវាក្បត់ចោលឥឡូវកូនឯងថាមកវាផ្អែមលហើយថាវាល្អណាស់ឪធ្វើម៉េច ឥឡូវប្តីខ្ញុំល្អមែនឲ្យខ្ញុំទៅលេងចោលមិនឪ នឹងតាំងខុសអញហ្នឹងឯងស្រួល ឪឯងទៅឲ្យកូនលេងគ្នា ឥឡូវមិនយកវាវិញ ចាយក អាហ្នឹងមិនដែរគាត់ឯងយកស្មោះត្រង់ឲ្យឪបាក់ឈូសគ្នាច្រើនដងវិញ និយាយទៅប្តីខ្ញុំនៅលើលោកនេះគ្មានអ្នកណាល្អស្មើនឹងគាត់ទេ អត់ចឹងវាខុសតែអញ ឥឡូវកូនយកគ្នាអញហើយឯងដិតដៃលេងគ្នាបណ្ដោយទៅឯងឌីឡាញខ្លាំងណាស់មកព្រឹកនេះ ឥឡូវបើកូនវាយកគ្នាយើងយកវាគ្នាវិញមកហើយកុំខំ ចឹងចឹង ប៉ៅចូលក្រៅគេមកងាក